សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខូចណាស់អាស្វានេះបានស្រីស្អាតឲ្យប៉ះញញឹមខ្ជិបមកហើយលេងលួចស្ទាបគេទៀតសត្វស្វាក្រហមពូជ Orangutan មួយក្បាលរស់នៅក្នុងសួនសត្វថៃកំពុងតែល្បីនៅលើបណ្ដាញអ៊ីនធឺណិតពីព្រោះវាក្បាលខូចខ្លាំងណាស់គឺទៅប៉ះដើមទ្រូងរបស់បុគ្គលិកស្រីនៅទីនោះអាអូនជ្រលើមនេះមានឈ្មោះថានិញនិញត្រូវបានគេថតជាប់ពីសកម្មភាពរបស់វាប៉ះតំបន់ភ្នំរបស់ស្រីស្អាតសាច់សោះខ្ចីឈ្មោះថាស៊ូណានអាយុ26ឆ្នាំដែលធ្វើការនៅក្នុងសួនសត្វ Safari World Park ទីក្រុងបាងកករូបនេះត្រូវបានថតដោយបុគ្គលិកឈ្មោះថាខុនហ្វាបានរៀបរាប់ថានិញនិញគឺពិតជាគួរឲ្យស្រឡាញ់មែនទែនហើយខ្ញុំគិតថាវាដឹងថាកំពុងធ្វើអ្វីវាគ្រាន់តែចង់ឲ្យមនុស្សសើចសប្បាយតែប៉ុណ្ណោះយ៉ាងណាមិញមានមនុស្សជាច្រើនបានសរសើរថាវាពិតជាឆ្លាតខ្លាំងមែនទែនអ្នកខ្លះបាននិយាយថាវាគ្រាន់តែជួយម៉ាស្សាទ្រូងឲ្យស្រីស្អាតម្នាក់នោះតែប៉ុណ្ណោះហើយអ្នកខ្លះទៀតបាននិយាយថាវាពិតជាមានសំណាងមែនចាតាមរយៈរូបភាពនេះយើងឃើញថាសត្វស្វាមួយក្បាលនេះពិតជាខូចខ្លាំងមែនទែនពេលដែលបានប៉ះដើមទ្រូងនៅស្រីស្អាតហើយវាសើចមើលទៅពិតជាគួរឲ្យស្រឡាញ់មែនទែនសត្វនេះបន្ទាប់ពីបានឃើញនៅរូបភាពអស់នេះក៏មានការសៀជាច្រើននៅក្នុងបណ្ដាញសង្គមក៏ដូចជាមានការបញ្ចេញមតិយោបល់ខុសៗគ្នាជាច្រើនផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចា៎សូមអរគុណសូមគោរពលា